បងប្អូនមើលអាប៉ែនេះតភ្លើងទាំងអស់គ្នាចុយចាស់ក្តំឆែនកែបឆាអូយអូអូគាត់ភ្ញាក់បងប្អូនបាទមើលម្ដងទៀតដូចលឿនពេកណាខ្ញុំឲ្យមើលម្ដងទៀតបងប្អូនណានេះបាទឥឡូវគេមួយគេខំអំពូលទៅមាត់មួយទៀតដោតតែឆ្ងល់មកភ្លឺនឹងអាមាត់វិញបងប្អូនចុះមិនគេធ្វើមិនភ្លឺបាទរួចពីណាមិនភ័យមកលេងយ៉ាងហ្នឹងចាប៉ែនេះចេះសិលទេបាទអូអាប៉ែពីរនាក់នេះកំពុងលួចបេះផ្លែឈើគេអូម្ចាស់គេមកតន់ត្មងអូចប់បាត់រួចមួយនៅមួយអូវីវឯងទៅទប់មិនជាប់ត្រូវអានាងផោមអូចូលមកប៉ែនេះកំពុងតែហាត់ប្រានបាទយកកម្លាំងបាយដើមជេកហ៎ចុយអូលេងចឹងអូបាទកំពុងតែមានកម្លាំងផងដាក់ម្ដាយបាសជើងជ្រងបរោយទៅណាបងប្អូននេះមកជុលចូលពេទ្យដាក់ចូលដូចកេះធ្វើស្អីណងដាក់ខ្សែរ៉ាប់អូយវ៉ាវ Good idea bro ធ្វើអីណងបងប្អូនបាទអូគេធ្វើតកាវបងប្អូនអូបាទសម្រាប់បងប្អូនលោកដៃអីអត់ដល់បាទអាចធ្វើតកាវរបៀបនេះបានគឺស្រួលមែនតើបងប្អូនមើលវិធីគេដាក់អំពូលនៅតាមវាលបាទកុំឲ្យត្រូវទឹកភ្លៀងណានេះបាទចាប់វិសចូលចាប់ទាំងពីរមូលអំពូលចូលហើយយកដបរបស់វាយកមកមូលអញ្ចឹងមកអូអែមមែនតើបងប្អូនបាទ Good idea bro ចូលយ៉ាឲ្យបងប្អូននេះនៅស្រុកគេទៀតហើយគេអូសប្រយងអូសមងបាននាងមច្ឆាបាទតែនេះបាទនាងមច្ឆាស្អាតដល់ពេលនេះដូចមានមច្ឆាទេបាទអានេះគេហៅនាងមច្ឆូធ្វើអីហ្នឹងអូគេដាក់ទូរស័ព្ទអូយចាក់សោរៀតអូតែប៉ុណ្ណេះមានចោលណាយកបានណាបងប្អូនតំណងមួយយ៉ាងដែរបាទអូបាទររៀនក្បាច់នេះដែរមិនកើតទេបងប្អូនអានេះការពីហានិភ័យណាបងប្អូនអេបាទមួយយ៉ាងដែរបងប្អូនបាទអញ្ចឹងដើម្បីការពីចោលបាន 100% តែម្ដងបាទចំនារីម្នាក់នេះអូគាត់បើកតាប្រឡោះស្មៅនេះយកតាណាអស់ត្រីបងប្អូននេះណែអូយោត្រីច្រើនម្លេះបាទបាទមានត្រីទក់ត្រីដណ្ដែងតូចវាច្រើនម្លេះវ៉ាត្រីដណ្ដែងទុនរែងរឹង Oh my god ជុំអានេះមែនតើបងប្អូនមែនផោបាទត្រីស្ដែងហ្មងបាទអីហ្នឹងបងប្អូនបាទអូគេបលេះពោតមួយយ៉ាងដែរបងប្អូនបាទអាចធ្វើតាមនៅវីដេអូនេះបានងាយស្រួលបាទលឿនលះទៀតបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនត្រូវការបលះបាទក្របពោតអីមើលវិធីនេះទៅបាទធានាថាលឿនហើយលះបាទគេធ្វើអីចេះបាទអូមួយយ៉ាងដែរបងប្អូនបាទបាទចងឆាត់អញ្ចេះបាទសម្រាប់បងប្អូនយើងដែលត្រូវការបាញ់ថ្នាំស្រូវអីបាទអាចរៀនវិធីនេះបានណាបងប្អូនណា